ស្រាថ្នាំស្រាបៀគ្រឿងស្រវឹងដតៃទៀតបានរំញោចឲ្យអ្នកផឹករីករាយរំសាយបញ្ហានៅក្នុងចិត្តក៏ប៉ុន្តែនៅក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតអ្នកជំងឺជាច្រើនកំពុងតែឈឺចាប់និងស្ថិតនៅក្នុងសភាពធ្ងន់ធ្ងរក្រោយពីសេពគ្រឿងស្រវឹងយ៉ាងជោគជាំជាច្រើនឆ្នាំរួចមកហើយពួកគេបានចាប់ផ្ដើមរីករាយជាមួយគ្រឿងស្រវឹងក្នុងយុវវ័យនិងបញ្ចប់វានៅលើគ្រែក្នុងមន្ទីរពេទ្យនៅក្នុងមជ្ឈ
tua tiên sra bia stơ rọt thngai lok po tha knong muay khae 30 thngai lok ban chamnai pe prahae che 25 thngai dambei ka si phak chmuoy mat phak hai knong ka phak sra bia mdaong mdaong lok aich phak rohot ta dam 20 kampong neu pe ni bokol satharana ruk ni kampong snak neu phcheabal knong mantri pet mattapheap khmae soviet dambei phcheabal chmngue kran thlaem chi aupok robos kon srei toch muoy ayu 2 chnam lok bon ruen nigei tiang ua dam ko ham pu tăng hơi hot đấy chung cá dân mặt trường dấu tranh nôm nhầm thơ tục vú chè ụt bên này nhầm mặt cha bà rằm làm nhớ mới lên cho tua là chầm này là đây đi tới với tàu cá ụt nó vẫn trình pê đã chốt và hô pê lại về men chầm ngư năng này đái có hô pê lại pê là dân chứ khát pê tăng bị bong ôn năng và pon kia mà thay xa dân kia mà mơ dân khát tăng lôi khát tăng ca nghe đằng ó ca nghe thở chào đằng ó នៅក្នុង បន្ទប់ មួយ ទៀត នៃ មន្ទីរពេទ្យ មិត្តភាព ខ្មែរ សូវៀត អ្នក ស្រី ច័ន្ទ នឿន អាយុ 42 ឆ្នាំ ស្ថិត នៅ ក្នុង សភាព ស្គម ស្គាំង ស្លេក ស្លាំង ស្បែក ដណ្ដប់ ឆ្អឹង និង គ្មាន កម្លាំង កំហែង នោះ ទេ អតីត អ្នក លក់ ដំឡូង ស្ងោរ រូប នេះ បាន ផឹក ស្រា ថ្នាំ ក្នុង មួយ ថ្ងៃ 1 លីត្រ ជា ប្រចាំ កាល ពី ជាង 10 ឆ្នាំ មុន នៅ ពេល នេះ អ្នក ស្រី ច័ន្ទ នឿន ត្រូវ សន្ទុះ ខ្លួន លើ គ្រែ មួយ ដែល មាន ទំហំ ប្រមាណ ជា 80 សង់ទីម៉ែត្រ ក្រប ដោយ កម្រាល កៅស៊ូ ពណ៌ ខ្មៅ ក្នុង មន្ទីរពេទ្យ មិត្តភាព ខ្មែរ សូវៀត ក្រុង ភ្នំពេញអ្នកស្រីមិនអាចក្រោកអង្គុយបានទេសូមបីតែនិយាយអ្នកស្រីស្ទើរតែមិនអាចហើបមាត់និយាយបានផងមានកូន4នាក់អ្នកស្រីច័ន្ទនឿនកំពុងរួមរត់ដោយជំងឺជាច្រើនដែលគ្រូពេទ្យអះអាងថាបណ្ដាលមកពីការសេពសូរាជាច្រើនឆ្នាំរបស់គាត់នោះគឺជំងឺក្រិនថ្លើមទៀចទឹកហើមពោះហើមដៃនិងហើមជើងវាជឿថាទៅគ្រប់ខ្លួនខ្លួនឯងមានបណ្ដាអីមកមើលយើងដឹងយើងមិនផឹកដែរដឹងអញ្ចឹងខ្ញុំពិបាកខ្ញុំមកផឹកដែរក្រោយទៅគ្រូជាជួយលោកពូនេះគឺឡើងពូហ្នឹងក៏បាល់ពូហ្នឹងខ្លាំងមកដល់ស្រេចអកេលឺយុបពេញមានបាត់អីបងប្អូនជិតខាងដោយកុំឲ្យបាក់ឲ្យខ្ញុំនៅតាមអាគារសម្រាប់ព្យាបាលជំងឺនៅក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតអ្នកជំងឺមួយចំនួនកំពុងតែដេកធ្ងោពីការឈឺចាប់អ្នកជំងឺខ្លះមានសភាពស្គមនៅសល់តែស្បែកដណ្ដប់ឆ្អឹងតែពោះមានលក្ខណៈប៉ោងណែនធំហើយអ្នកជំងឺខ្លះទៀតមានសភាពធាត់ជ្រុលរួមការហៅមុខដៃជើងផងដែររីឯអ្នកជំងឺមួយចំនួនទៀតកំពុងមានសាច់ដុំមហារីកនៅថ្លើមក្នុងដំណាក់កាលចុងក្រោយអ្នកជំងឺទាំងអស់នេះគឺឈឺបណ្ដាលមកពីការប្រើប្រាស់គ្រឿងស្រវឹងជ្រុលហួសហេតុជាច្រើនឆ្នាំនេះបើតាមការអះអាងរបស់ក្រុមគ្រូពេទ្យជំនាញនៃមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតលោកវិជ្ជបណ្ឌិតឆាយកំប៉ាវឯកទេសថ្លើមក្រពះពោះវៀនឬដងបាទនិងជានាយផ្នែកជំងឺប្រព័ន្ធរំលាយអាហារនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានមានប្រសាសន៍ថាគ្រឿងស្រវឹងឬសូរ៉ាធ្វើឲ្យប៉ះពាល់ដល់សុខភាពយូរអង្វែងហើយអ្នកជំងឺដែលប៉ះពាល់ដោយសារគ្រឿងស្រវឹងដែលចូលមកសម្រាប់ព្យាបាលក្នុងមន្ទីរពេទ្យនេះភាគច្រើនមានបញ្ហាទាក់ទងទៅនឹងថ្លើមដូចជាការរលាកថ្លើមទៀចទឹកក្រិនថ្លើមនិងមហារីកថ្លើមជាដើមជាទូទៅក្នុងមន្ទីរពេទ្យនេះយើងមានទទួលជំងឺក្រិនថ្លើមមានច្រើនសូរ៉ានៅតែជាទូនីតិទី1នៅក្នុងការដែលធ្វើឲ្យអ្នកជំងឺក្រិនថ្លើមហើយរាល់អ្នកដែលក្រិនថ្លើមមកពីពេទ្យគឺសូរ៉ានោមថាមិនមែនគាត់មិនដឹងទេគ្រាន់តែគាត់មិនតន់ធ្វើទុកគាត់មិនទទួលស្គាល់នៅផលវិបាកមកពីសូរ៉ាទេគាត់ឮគាត់ធ្លាប់ដឹងថាគេប្រាប់ថាអញ្ចឹងតែគាត់មិនជឿហើយគាត់អត់តន់ឈឺទៀតគាត់មិនជឿក្រុមវិជ្ជបណ្ឌិតបានឲ្យដឹងថាសូរ៉ាបណ្ដាលឲ្យអ្នកផឹកច្រើនជាប្រចាំប្រឈមនឹងជំងឺមហារីកបំពង់កមាត់បំពង់អាហារថ្លើមពោះវៀនដោះហើយក៏ប៉ះពាល់ដល់បេះដូងដាច់សរសៃឈាមក្រិនថ្លើមរលាកក្រពះរលាកលំពេងបាត់បង់ការចងចាំមានវិបត្តិនៃការគេងមិនលក់មានជំងឺភ័យខ្លាចតក់ស្លុតថប់អារម្មណ៍ជំងឺធ្លាក់ទឹកចិត្តនិងវិកលចរិតជាដើមទោះជាបែបនេះក្តីគ្រឿងស្រវឹងជាពិសេសស្រាបៀត្រូវបានផ្សព្វផ្សាយយ៉ាងទូលំទូលាយតាមកញ្ចក់ទូរទស្សន៍តាមវិទ្យុនិងតាមបណ្ដាញផ្សព្វផ្សាយដទៃទៀតរួមទាំងតាមផ្ទាំងប៉ាណូពាណិជ្ជកម្មតាមទីសាធារណៈទៀតផងការផ្សព្វផ្សាយពាណិជ្ជកម្មជាច្រើនបានបង្ហាញរង្វាន់រហូតដល់40លានរៀលឬស្មើនឹងប្រមាណ 10,000 ដុល្លារអាមេរិកឬរង្វាន់ជារថយន្តដែលមានតម្លៃប្រមាណជា 50,000 ដុល្លារអាមេរិក
ការផ្សព្វផ្សាយពាណិជ្ជកម្មពីគ្រឿងស្រវឹងដែលត្រូវបានហាមឃាត់ឬរឹតត្បិតក្នុងប្រទេសមួយចំនួនបានស្រូបយកក្រុមយុវជននិងមនុស្សវ័យកណ្ដាលឲ្យប្រើប្រាស់គ្រឿងស្រវឹងទាំងនេះក្រុមយុវជននិងមនុស្សវ័យកណ្ដាលជាស្នូលកម្លាំងពលកម្មដ៏មានសក្តានុពលក្នុងប្រទេសលោកសឹមរីកសិករមកពីខេត្តតាកែវកំពុងមើលថែកូនរបស់គាត់នៅក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតកូនរបស់គាត់ត្រូវបានចងជើងចងដៃជាប់នឹងគ្រែហើយជារឿយៗកូនរបស់គាត់តែងតែបោកក្បាលទៅនឹងជញ្ជាំងកាច់ដៃកាច់ជើងខ្លួនឯងផ្ដួលខ្លួនទៅលើដីរត់ចុះរត់ឡើងដោយគ្មានគោលដៅនិយាយមិនដឹងខុសត្រូវរវើរវាយនិងនិយាយតែម្នាក់ឯងគាត់បែរមកវិផាកហ្នឹងបានតែអារម្មណ៍គាត់បែកអស់ហ្នឹងបានខ្ញុំថាដោយកូនខ្ញុំដោយពេចទាំងក្របមេះទាំងតម្លឹងអញ្ចឹងកូនខ្ញុំហ្នឹងហើយឥឡូវវាស្ដាយកូនស្ដាយកូនដល់ពេលកន្លែងហ្នឹងអញ្ចឹងខ្ញុំអាយុ62ហើយខ្ញុំស្ដាយកូនខ្ញុំណាស់យ៉ាងបានថាបងប្អូនកុំទៅតាមតាមកូនខ្ញុំហើយមែនមកផ្ទះហ្នឹងឥឡូវមាន13អ្នកហ្នឹង12ឡើយវាឈឺទៀតខ្ញុំខំធ្វើបន្លែសំដីគេនឹងដាំបន្លែប្រឡងដើម្បីចិញ្ចឹមជីវិតភ្នាក់យាយតាខ្ញុំហ្នឹងតស៊ូទៅមុខទៀតលោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតយឹមសុបុត្រាឯកទេសវិកលវិជានិងជាប្រធានផ្នែកសុខភាពផ្លូវចិត្តនឹងការបំពេញគ្រឿងញៀននៃមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានមានប្រសាសន៍ថាអ្នកផឹកជាច្រើនបានដឹងថាសុរាធ្វើឲ្យប៉ះពាល់ដល់សុខភាពផ្នែករាងកាយប៉ុន្តែពួកគេបានដឹងថាសុរាប៉ះពាល់ផ្នែកសុខភាពផ្លូវចិត្តគឺដឹងតិចតួចណាស់អ្នកដែលមកព្យាបាលនោះខ្ញុំសង្កេតឃើញថាច្រើនទៅដល់វិកលចរិតដោយសារគ្រឿងស្រវឹងកាចលូឡានៅផ្ទះគាត់បញ្ជូនមកខួរក្បាលយើងបញ្ជាតួកាយយើងទាំងមូលអញ្ចឹងសរីរាង្គកាយបងប្អូនត្រូវតែមានការប្រែប្រួលដោយសារសារជាតិស្រវឹងនឹងប្រើទៅវាប៉ះពាល់ទៅប្រសាទកណ្ដាលទៅជាមានការព្រួយភ័យការចងចាំការគិតពិចារណាការផ្ចង់អារម្មណ៍ប៉ះពាល់ទៅលើការតំណេកមិនមែនពិសាស្រាទៅឬគ្រឿងស្រវឹងទៅឲ្យគេងទេមិនមែនអញ្ចឹងទេបាទយើងត្រូវរកមូលហេតុអីដែលនាំឲ្យគេងមិនលក់ការប្រើប្រាស់គ្រឿងស្រវឹងនៅក្នុងប្រទេសកម្ពុជាគេសង្កេតឃើញមាននៅតាមពិធីមង្គលការពិធីបុណ្យការជួបជុំមិត្តភ័ក្តិនៅតាមភោជនីយដ្ឋានតាមផ្ទះកម្មវិធីជប់លៀងផ្សេងៗស្របពេលដែលការប្រើប្រាស់គ្រឿងស្រវឹងនៅក្នុងប្រទេសនេះបានបើកយ៉ាងទូលំទូលាយលោកហេងសាវឿនជាគ្រូបង្រៀននៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញផ្នែកគីមីវិទ្យាធ្លាប់បានសិក្សាស្រាវជ្រាវពីផលប៉ះពាល់នៃគ្រឿងស្រវឹងនេះដែរលោកបានឲ្យដឹងថាការស្រាវជ្រាវនេះបានបញ្ចូលទៅក្នុងកម្មវិធីសិក្សាបង្រៀនរបស់គាត់ដើម្បីឲ្យកូនសិស្សយល់ដឹងពីផលប៉ះពាល់នៃគ្រឿងស្រវឹងនេះសេចក្តីព្រាងច្បាប់ស្តីពីការគ្រប់គ្រងគ្រឿងស្រវឹងនៅក្នុងប្រទេសកម្ពុជាត្រូវបានគេដាក់ក្នុងការពិចារណាជាយូរឆ្នាំមកហើយក៏ប៉ុន្តែសេចក្តីព្រាងច្បាប់នោះនៅមិនទាន់បានលេចចេញជារូបរាងនៅឡើយទន្ទឹមនឹងនេះដែរការផ្សព្វផ្សាយគ្រឿងស្រវឹងការជំរុញឲ្យមានការប្រើប្រាស់ឲ្យបានកាន់តែច្រើនពីសំណាក់ក្រុមហ៊ុនគ្រឿងស្រវឹងកំពុងតែមានការប្រឡងប្រជែងគ្នាយ៉ាងខ្លាំងលោកវិជ្ជបណ្ឌិតមុំគង់នាយកប្រតិបត្តិអង្គការចលនាដើម្បីសុខភាពកម្ពុជាមានប្រសាសន៍ថាប្រទេសកម្ពុជាគួរតែមានច្បាប់គ្រប់គ្រងគ្រឿងស្រវឹងនេះដើម្បីកាត់បន្ថយហានិភ័យដល់ប្រជាពលរដ្ឋ VOA សម្លេងសហរដ្ឋអាមេរិកមិនអាចសុំសេចក្តីអត្ថាធិប្បាយជុំវិញការគ្រោះថ្នាក់ដល់សុខភាពរយៈពេលយូររបស់គ្រឿងស្រវឹងពីក្រសួងសុខាភិបាលបានទេអស់រយៈពេលជាមួយសប្តាហ៍មកហើយទាំងលោកស្រីអៅវ៉ាន់ឌិនអគ្គនាយកបច្ចេកទេសនិងជាអ្នកនាំពាក្យនៃក្រសួងសុខាភិបាលទាំងលោកស្រីឈៀងឆដាភាប្រធានមជ្ឈមណ្ឌលជាតិលើកកម្ពស់សុខភាពនៃក្រសួងសុខាភិបាលក៏ដូចជាលោកម៉មមុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលសុទ្ធតែបានបដិសេធផ្ដល់កិច្ចសម្ភាសន៍លោកម៉មមុនហេងថ្លែងថាលោកជាប់រវល់ប្រជុំបងខ្ញុំគង់ជាប់ប្រជុំហ្នឹងយ៉ាងណាក៏ដោយយោងតាមតួលេខពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតក្នុងចំណោមអ្នកមានជំងឺសរសៃប្រសាទដែលមកពិនិត្យជំងឺ 1,000 អ្នកក្នុងមួយថ្ងៃមាន 15% កើតជំងឺសរសៃប្រសាទដោយសារការសេពគ្រឿងស្រវឹងដោយឡែកក្នុងចំណោមមនុស្សវិកលចរិត 1,000 អ្នកដែលបានចូលពិគ្រោះយោបល់មាន 7 អ្នកវិកលចរិតដោយសារការប្រើប្រាស់គ្រឿងស្រវឹងយូរឆ្នាំពីរាជធានីភ្នំពេញនាងខ្ញុំធីតាវិន VOA